សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបសម្លប្រហើរធាងត្រាវបង្ហាញលោកអ្នកគ្រឿងផ្សំមានត្រីទួខ្យងគល់ស្លឹកគ្រៃស្លឹកក្រូចសើចម្ដេងប្រហុកស្ករសអំបិលប៊ីចេងប្រេងឆាល្មៀតខ្ជាយខ្ទឹមសគល់ស្លឹកគ្រៃចាចំពោះបន្លែវិញមានក្តឹបអាឡឹកធាងត្រាវស្លឹកស្អំននោងនិងផ្សិតចំបើងដំបូងយើងដាក់ដាំទឹកឲ្យពុះបន្ទាប់មកដាក់ស្លឹកក្រូចគល់ស្លឹកគ្រៃនិងម្ដេងបន្ទាប់មកដាក់ខ្យងចូលចាបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្ករសអំបិលប៊ីចេងចូលគ្រប់ខ្យងរបស់យើងដើម្បីឲ្យខ្យងមានរសជាតិកាន់តែឆ្ងាញ់យើងស្ងោរខ្យងរហូតដល់តែឆ្អិនល្អបន្ទាប់ពីខ្យងឆ្អិនហើយយើងចាប់ផ្ដើមចាក់ខ្យងយកទៅសាច់តែប៉ុណ្ណោះបន្ទាប់ពីយើងចាក់ខ្យងរួចហើយយើងយកសាច់ខ្យងហ្នឹងយកទៅលាងទឹកស្អាតម្ដងទៀតដើម្បីឲ្យជ្រះក្អែលស្អាតល្អចាបន្ទាប់មកយើងស្រង់ដាក់ចានរបស់យើងជាការស្រេចបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់ដាំទឹកឲ្យពុះបន្ទាប់មកយើងជ្រុំប្រហុកចាយើងធ្វើការជ្រុំប្រហុកយកឆ្អឹងចេញចាបន្ទាប់មកដាក់ស្ករសអំបិលប៊ីចេងចូលបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់សាច់ខ្យងដែលយើងលាងសម្អាតហើយដាក់ចូលក្នុងឆ្នាំងយើងធ្វើការរំងាស់បន្តិចបន្ទាប់មកយើងចាប់ផ្ដើមដាក់សាច់ត្រីចូលចាបន្ទាប់ពីដាក់សាច់ត្រីហើយយើងចាប់ផ្ដើមដាក់ផ្សិតចំបើងចូលដាក់ននោងចាបន្ទាប់មកដាក់ធាងត្រាវចូលបន្ទាប់មកទៀតចាប់ផ្ដើមដាក់ក្តឹបអាឡឹកចូលចាយើងធ្វើការកូរបន្លែរបស់យើងឲ្យទៅក្រោមទៅដើម្បីឲ្យវាឆ្អិនបានល្អចាបន្ទាប់មកទៀតយើងស្រង់សាច់ត្រីចាទុកក្នុងចានដែលឡែកបន្ទាប់មកទៀតចាប់ផ្ដើមយករមៀតខ្ទឹមសខ្ជាយនិងគល់ស្លឹកគ្រៃមកធ្វើការបុកបញ្ចូលគ្នាឲ្យម៉ដ្ឋល្អចាបន្ទាប់មកយើងបេះសាច់ត្រីដាក់ហើយធ្វើការបុកបញ្ចូលគ្នាម្ដងទៀតទុកជាការស្រេចចាដើម្បីឲ្យបន្លែទន់យើងថែមប្រេងឆាមួយកូនចានតូចចាបន្ទាប់មកយើងដាក់គ្រឿងដែលយើងបុកហើយចូលធ្វើការកូរវាឲ្យគ្រឿងនឹងរលាយចាចុងក្រោយគេគឺយើងដាក់ស្លឹកស្អំចានៅពេលដែលស្លឹកស្អំឆ្អិនសម្លយើងបានឆ្អិនរួចរាល់នៅពេលនេះមុខម្ហូបសម្លប្រហើរធាងត្រាវរបស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ